ធ្លុំចេញពីមុខហ្មងអូអឺខុសចាក់ចុះវិញអ៊ុយច្រាប់បានបាន100 OK សួស្តីអ្នកគ្នាថ្ងៃនេះខ្ញុំមកធ្វើការ reaction ពីបាក់សីប្រមាញ់អ្នកគ្នាខ្ញុំធ្វើ reaction ពីអកព្រៃច្រើនពណ៌ដេញធ្លុំក្នុងខ្សែតោះ OK មកមើលមួយខ្ញុំនេះវីដេអូទី1ទៅឯនេះ highlight ខ្លីៗនេះខ្យល់រៀងខ្លាំងណាស់ទៅឯអកភ្នំទៅឯនេះមិនតាំងស្លាប់បើអាកាសចាប់ចាប់ដូចអត់ចាប់តែចាំមើលចាក់ស្ដែងបានអត់អូអត់បានទេអ្នកគ្នាមកវិញហើមកវិញនៅហ្នឹងរៀងខ្យល់ខ្លាំងពេកអ្នកគ្នាដូចមើលក្នុងវីដេអូហ្នឹងដឹងហើយខ្យល់រៀងខ្លាំងលើក៏ដើរមកប្រហែលទៀតឯងសូមបញ្ជាក់អ្នកគ្នាវីដេអូនេះខ្ញុំយកពី page បងឈ្មោះបាក់សីប្រមាញ់ខេត្តកំពតខ្ញុំយកវីដេអូគាត់មកធ្វើការ reaction ណានេះទៅឯងអ្នកចាប់ធ្លុំអូខុសអ្នកគ្នាអើយសារខ្យល់ខ្លាំងពេកទៅបានអូទៅមួយទៀតនេះនេះវឹបអានេះដូចជាសបកតពាំងបានបានហ្នឹងមិញ OK គាត់អត់បានដាក់អាវីដេអូខ្លីៗឲ្យយើងមើលឥឡូវខ្ញុំចូលមកវីដេអូទៀតហ្មងនេះវីដេអូមួយទៀតធ្លុំចេញពីមុខហ្មងអូអឺខុសចាក់ចុះវិញអ៊ុយច្រាប់បានបាន100%ទៅ100%ដឹងបានហ្នឹងដឹងតែបាន100%នេះបានហើយនេះទៅមួយទៀតវ៉ាប់ចាក់ក្នុងស្រែយកហ្មងអូសត្វនេះដូចដឹងហ្មងអ្នកគ្នាសារវាដេញរងថ្ងៃពេកទៅសត្វវាចាប់ដើមត្រឡប់ដឹងថាសត្វមិននៅក្នុងស្រែនេះវ៉ាប់គាត់ណាកម្រើកបន្តិចមើលឃើញដឹងហ្មងច្រឹបនេះចេញអូបានទៀតហើយសារវីដេអូគាត់គាត់ highlight ខ្លីៗពេកបើថាមានវីដេអូ full វែងៗអ្នកគ្នាមើលទៅជក់ចិត្តមែនតើនេះអូមួយថ្ងៃបានប៉ុណ្ណឹងអូ6 5ណាអ្នកគ្នា5ប៉ុណ្ណានេះឥឡូវបោចមួយទៀតចូល6 OK អរគុណច្រើនអ្នកគ្នាសម្រាប់វីដេអូអ្នកគ្នាទស្សនាខ្ញុំតែប៉ុណ្្នឹងឯងសង្ឃឹមថាអ្នកគ្នាចូលចិត្តនឹងវីដេអូខ្ញុំហើយជួយ like ជួយ share អ្នកមួយផង OK